សំណាងតើពាក្យថាសំណាងភាសាថៃគេនិយាយយ៉ាងម៉េចពាក្យថាសំណាងល្អសំណាងល្អโชคดีโชคดีសំណាងអាក្រក់សំណាងអាក្រក់โชคร้ายโชคร้ายឆ្លាតឆ្លាតភាសាថៃก็คือฉลาด ฉลาดល្ងង់ល្ងង់ភាសាថៃก็คือโง่ โง่ ពាក្យថាមាន ឬអ្នកមាន ភាសាថៃก็คือรวย รวย แปลថាមាន คนรวย คนรวย แปลថាអ្នកមាន អ្នកមានតម្លៃថោកតម្លៃថោក ราคาถูก ราคาถูกតម្លៃថ្លៃតម្លៃថ្លៃ ราคาแพง ราคาแพงតម្លៃល្អតម្លៃល្អ ราคาดี ราคาดี នេះគឺជាពាក្យមួយចំនួនដែលអ្នកគ្រូឲ្យនៅក្នុងคลิปវីដេអូនេះបែបងាយងាយសប្បាយសប្បាយចង់រៀនភាសាថៃចេះលឿនចេះនិយាយលឿនចាស្ដាប់ងាយយល់អាចរៀនជាមួយនឹងអ្នកគ្រូសាលីហើយជាពិសេសបើសិនជាមានចម្ងល់អីអាច add ផ្ទាល់ដើម្បីសាកសួរព័ត៌មានបន្ថែមចាមានកំណាញ់ក្នុងការចែករំលែករីករាយស្វាគមន៍អរគុណច្រើនជំរាបលា។